问这生谁做主宰，有些隐蔽成为障碍，我这扇窗从未打开，世间一切不可以尽来，难道现实没人能配一对，剩低我和我是同类，留下绝密事情缠结在心里，梦想要拼命去追，唯有你最明白我天窗解了锁，谁想等失去那天悔不当初，我仿佛从头活过，放肆一生为了什么，不必怕闯祸，无惧烧起火。មនុស្សគ្រប់គ្នាសុទ្ធតែមានគំនិតរៀងខ្លួនគំនិតខ្ញុំគឺសរសេរបញ្ចប់រឿងលោកសើមកេតមួយតួឯងនៅក្នុងរឿងគឺប៉ូលីសបង្កប់ឈ្មោះរបស់គេគឺជាជីងហ្វឹងខ្ញុំខ្ញុំដែរទេខ្ញុំខ្ញុំអេគួរចាប់អារម្មណ៍មែនសំខាន់គឺលោកជូចឿនជួយលួយពីការប៉ណ្ណឹងសេះភ្នាល់បាល់នឹងលេងមកជាងគ្រប់យ៉ាងនៅទីនេះអាឈៀងបាត់ជួយអញពិតជាខ្លាំងមែនណាបងទូនលេខត្រឹមត្រូវអរគុណណាបងមានទៀតអើអស់ចាអស់ចាអូអស្ចារ្យចាចាអរគុណច្បាយជូនពរលោករស់ស៊ីមានបានទទួលជោគជ័យទទួលជោគជ័យមកពួកយើងជូនច្បាយមួយទៅហេខ្ញុំផឹកជំនួសច្បាយចុះកុំឲ្យច្បាយស្វឹងនេះបងចាំខ្ញុំជូននៅបងធមុនចុះបន្តិចទៀតច្បាយមានប្រជុំមិនដឹងពេលណាចប់ទេនេះបងដើរមួយមួយខ្ញុំក៏សង្ឃឹមថាអាចមានទំនាក់ទំនងល្អជាមួយជីងហ្វឹងដែរតែពួកយើងមិនដែលមានឱកាសជួបគ្នាសោះខ្ញុំជាបុគ្គលិកលក្ខណៈទី2ដែលចេញពីគេរាល់ពេលដែលគេជួបប្រទះបញ្ហាដែលមិនអាចដោះស្រាយបានខ្ញុំនឹងចេញជួយគេភ្លាមជីងហ្វឹងគិតថាការធ្វើជាជនបង្កប់មិនចិត្តវេទនារហូតទីមិនចិត្តស្លាប់ដោយសារលះបង់ទីចុងបញ្ចប់មិនអាចកប់នៅហើយយានបានទីការពិតគឺជាការសប្បាយចិត្តដែលទទួលបានប្រាក់ខែ2លួចខាត់ច្បាយកុំឲ្យធ្វើអំពើអាក្រក់
ស្របពេលតែមួយទប់ទល់នឹងបុគ្គលិកទំនាក់ទំនងបំបាក់មុខគេនេះជាការងារសំខាន់បំផុតរបស់ជីងហ្វឹងមានតែវិធីនឹងទេទើបជីងហ្វឹងអាចរស់នៅដោយសុខចិត្តរឿងសរសេរមកដល់ថ្ងៃនេះហើយនៅមិនទាន់មានទូស្រីទេរហូតដល់នាងបង្ហាញខ្លួនឈ្មោះរបស់នាងគឺយ៉ៅយិនស៊ីងមានទម្ងន់99ផោនប៉ុណ្ណោះឈុតការពារផ្ទះនិងមួកការពារក៏ធ្ងន់ជាងនាងដែរ EOD បង្កើតឡើង75ឆ្នាំទៅហើយគ្មានប៉ូលីសស្រីណាម្នាក់ហ៊ានធ្វើជាមន្ត្រីកំចាត់គ្រាប់ផ្ទុះពេញម៉ោងឡើយនាងគឺជាបេក្ខជនដំបូងគេកាយសម្បទាមិនល្អដូចបរោះផ្ទុយទៅវិញធ្វើឲ្យនាងគិតលឿនជាងអាចដោះស្រាយបញ្ហាបានលឿនបំផុតយោបល់របស់អ្នកត្រួតពិនិត្យគឺយ៉ៅយិនស៊ីងមានសមត្ថភាពសម្រេចចិត្តខ្លាំងនិងសមត្ថភាពដោះស្រាយបញ្ហាខ្ពស់ទីបំផុតយ៉ៅយិនស៊ីងរកបាននាយកដ្ឋានដែលស័ក្តិសមនឹងនាងបំផុតកុំញ៉ាំជំនះទៅខាងទៅយន្តៃអូខេចូលបើកខ្សាច់ចាំមើលសិនលោកវ៉ាងសំណាខាង AOD ពង្រីកខ្សែឡើងប៉ាត់ពីក្របបែកចម្ងាយ100ម៉ែត្រត្រូវបាត់ផ្លូវធំធំចំនួន2ពិតជាត្រូវការទីតាំងធំនៅថ្នាក់នោះមែនទោះជាក្របបែកមិនអាចសម្រាប់មនុស្សខ្ញុំខាងកញ្ចក់នៅក្បែរនោះប៉ះពាល់ដល់មនុស្សសំថតមួយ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 ចាំបើកខ្សាច់ទៅបើកក្រោយសន្តិសុខសាពិតជានិយាយត្រូវមែនវាសរសេរថាដាក់ទូទាំងអស់មែននេះលោកចောင်းឡើយហើយគិតថាម៉េចមើលស្ទះចរាចរណ៍ចុះហើយដឹងថាម៉េចទេមានក្របបែកប៉ូលីសនៅគ្រប់កន្លែងដោះស្រាយយ៉ាងម៉េចហើយប្រាប់យើងមើលហ៎ច្បាយនិយាយតាមត្រង់ចុះរស់ស៊ីឆ្នាំមិនងាយស្រួលទេត្រូវការឃ្លាំងនឹងរោងចក្រតែលោកមានអីត្រូវចម្រាញ់ទៀតគិតមើលទៅករណីមានសត្វកណ្ដុរនៅក្នុងក្រុមពួកយើងនឹងស្អុយនៅក្នុងគុកមិនខានមិនជាគំនិតខ្ញុំទេគឺព័ត៌មាននិយាយអញ្ចឹងមើលខ្លួនឯងទៅណាប្រម៉ូថ្លៃឈ្នួលភាសាជាងការប្លន
ពូសន្តិសុខមើលមិនច្បាស់សរសេររញ៉េរញ៉ៃណាស់មិនមែនដាក់ឲ្យផ្ទុះទាំងអស់ទេគឺស្ពៃកំប៉ុងទាំងអស់មនុស្សម្នាក់នេះប្រើស្ពៃកំប៉ុងមកបង្កើតរឿងភ័យខ្លាចបែបនេះគេគួរតែនៅម្ដុំនេះចាំមើលហើយសម្រាប់ការលោកវាងបញ្ជូនមនុស្សនឹងឆ្កែមកស៊ើបនៅតំបន់នេះអូយ៉ាងម៉េចទុកស្ពៃកំប៉ុងធ្វើបន្លែថែមប្រកាសជាអត់ហើយខ្ញុំគ្រាន់តែផ្ញើរូបឲ្យនីសានប៉ុណ្ណោះនីសានបៃដាស៊ើបអង្កេតអូក្រិតកម្មគាត់ត្រូវវិស្មកាលយូរនាងអាចរកគាត់ឃើញដែរខ្ញុំថាធ្វើការជាមួយគាត់នៅអង្គភាពអូក្រិតកម្មគាត់ជាគ្រូខ្ញុំចង់រកគាត់សម្រាប់ខ្ញុំមិនពិបាកនីសានប្រាប់ថានឹងណែនាំពួកយើងទៅអ្នកជំនាញខាងផ្នែកនរៈវិទ្យាបានហើយអរគុណអរគុណហេឡូខ្ញុំហ្វាំងវ៉ាន់ឈៀនអោះសុំទោសកុំខ្លាចវាគឺចនវាជួយខ្ញុំក្នុងការសិក្សាពីអត្រានៃការពុកភ័យរាងកាយមនុស្សពួកគេគឺប៊ីធំនិងប៊ីតូចនឹងកែសាកសពមានជំនាញស៊ីសាកសពនិងសាកសពរលួយជាជំនួយការល្អសម្រាប់ខ្ញុំធ្វើការខ្ញុំជាយិនសិញយ៉ាងអ៊ីវធីងហេឡូអ៊ីអូឌីទាំងពីរអ្នកជំនាញខាងផ្នែកនរៈវិទ្យាដូចខ្ញុំស្គាល់រចនាសម្ព័ន្ធឆ្អឹងរាងកាយមនុស្សច្បាស់ណាស់ផ្អែកលើដំណើរនិងកម្ពស់គឺយើងអាចកំណត់ជនសង្ស័យបានហើយថាគេជាជនល្មើសឬអត់កាមេរ៉ាសុវត្ថិភាពដែលនាសានផ្ញើឲ្យខ្ញុំខ្ញុំបានមើលហើយជនសង្ស័យដែលដាក់កបោសក្រហមនោះកម្ពស់ប្រហែល 1.86 ហើយក្នុងចំណោមទស្សនិកជនដែលចេញពីរោងកុនប្រុសម្នាក់នេះស្លៀកពាក់ខុសពីគេប៉ុន្តែកម្ពស់គេក៏ប្រហែលជា 1.68 ដែរស្មើខាងស្ដាំដូចជាបាក់ធ្វើឲ្យពេលដើរផ្អៀងទៅឆ្វេងបន្តិចដូច្នេះទើបដំណើរគេដូចជាជនសង្ស័យមើលទៅស្មារបស់គេមានរបួសនាងអាចឆែក X-ray បានម្យ៉ាងទៀតពិនិត្យមើលកែងជើងខាងឆ្វេងគេផងនៅមានទៀតការដាច់រលាត់គួរតែធន់ជាងខាងស្ដាំល្អអរគុណច្រើនហើយប៉ុន្តែមានដានាងផ្ដាល់ឲ្យមានប្រយ័ត្នខ្លាំងណាស់សម្រាប់ពួកខ្ញុំស៊ើបអង្កេតមិនបាច់គួរសមនាងសានពឹងខ្ញុំខ្ញុំនឹងជួយឲ្យអស់លទ្ធភាពតែនេះក៏ណីណាគាត់គ្រាន់តែប្រាប់ខ្ញុំថារកអ្នកជំនាញសរសេរដៃឲ្យនាងដើម្បីពិនិត្យមើលពាក្យស្ពៃកំប៉ុងទាំងអស់ប៉ុណ្ណោះអសរអង់គ្លេសអាចឆ្លុបបញ្ចាំងពីទំនាក់ទំនងរបស់គេជាមួយឪពុកម្ដាយគេបន្ទាត់ផ្ដេកខាងលើតំណាងឲ្យម្ដាយកណ្ដាលតំណាងឲ្យខ្លួនឯងបន្ទាត់ផ្ដេកខាងក្រោមតំណាងឲ្យឪពុកបាសសិបបន្ទាត់ប្តេជ្ញានៅខាងលើមានកម្ពស់តំណាងឲ្យការរីកគុណចំពោះម្ដាយសំទុះឥឡូវរកបានលុយច្រើនណាស់មិនបាច់ឆ្ងល់ទេហេតុអីមិនចង់ធ្វើជាបលិសទៀតយ៉ាងម៉េចចង់ធ្វើជាជនពាលអស់មួយជីវិតឡោចាំខ្ញុំជួយឯងខ្ញុំខលទៅជនពាលជួយឯងប្រាប់ថាបលិស PC 38451យកលុយរបស់គេកុំអីកុំអីកុំអី
ញ្ចក់ការពារបាយទៅម្ដោថ្មីហើយឈប់ខ្ញុំពឹងលើមុខស្វែងរកដំរីគ្មានអីទេមែនគេរាយការណ៍ថាមានមនុស្សនៅវាយគ្នានៅទីនេះអោពួកខ្ញុំហាត់បដាលទេធ្វើឲ្យពួកគេខ្លាចហើយអើលោកជាងលោកជាងខ្ញុំកំពុងធ្វើការទីនេះខ្ញុំទទួលខុសត្រូវ Yes sir Yes sirនេះជាលេខរបស់យិនពៀវណែអញតាមគេទៅប្រកាសជាមានតម្រុយអើមានទៀតមានទៀតយិនពៀវថាគេទុកចិត្តខ្ញុំបំផុតប្រពន្ធគេមានសហាយឲ្យខ្ញុំតាមស៊ើបឲ្យគេរឿងសហាយស្មន់គេគ្មានពាក់ព័ន្ធនឹងឯងទេយើងគ្រាន់តែចង់ឲ្យឯងចាប់យិនពៀវយល់ដែរទេផ្ទះតម្លៃ10លានការតុបតែងពិសេសណានាងប្រកាសជាចូលចិត្តហើយមែនទេសុទ្ធតែលោករៀបចំប្រកាសហើយអារម្មណ៍ល្អណាស់អីមិនក៏ស្ទូឌីយោខ្នាតតូចអញ្ចឹងនាងធ្លាប់ជាតារាម៉ូដែលពេលទំនេរនាងអាចថតរូបលេងបានល្អណាស ខ្ញុំចង់ងូតទឹកផ្លាស់ខោអាវសិនឯណាសាច់ដុំរបស់លើខ្ញុំចង់បានធំជាងនេះខ្ញុំនឹងយកឲ្យនាងច្បាយមិនក៏កាន់ញញួនអញ្ចឹងតាញ់ផ្ទះទុកឲ្យខ្ញុំចាំបាច់ឡើងមកផ្ទាល់ធ្វើអីហើយមកទីនេះធ្វើអីពិនិត្យផ្ទះខ្ញុំទៅមកពីបាត់ជើងធំច្បាយទិញផ្ទះតម្លៃ10លានប្រកាសជាត្រូវពិនិត្យឲ្យល្អល្អន់ហើយគ្មានបញ្ហាទេអាចទៅបានតោះអ្នកណាបាត់ជើងធំជាមួយឯងគ្មានទេមិននឹងការឈូខូចក៏ប្រូប្រព័ន្ធបាញ់ទឹកដោយស្វ័យប្រវត្តិទៅឃើញអត់ឈប់ហើយមានអីមិនច្បាយហើយនៅជាមួយយើងយូរឆ្នាំប៉ុណ្ណាហើយប្រហែល 2-3 ឆ្នាំហើយក្នុងចំណោមបងប្អូនយើងទាំងអស់យើងទុកចិត្តឯងជាងគេអរគុណច្បាយសហាយមិនក៏ច្បាយហើយខ្ញុំអញ្ចឹងអ្នកបងឯងមានសហាយធ្ងន់ធ្ងរដែរទេណ៎ណាគេទៅច្បាយអូបានខ្ញុំទៅចាត់ការឲ្យច្បាយ
កំខឹងអីតែញ៉ាំបាយតោះបងប្អូនឡងប្រព័ន្ធបាញ់ទឹកខ្វាយប្រវត្តិម្ដងបិទម្ដងបើកហោះម្ដងបិទម្ដងបើកច្បាយទឹកការជូតបាននឹងម្ដងបិទម្ដងបើកអញ្ចឹងហើយយើងមិនទៅញ៉ាំបាយទេនៅបងឯងខលមកមិនអីទេលើកក្រោយចាំញ៉ាំណាជួយផ្ញើតាមអាសយដ្ឋាននេះឲ្យខ្ញុំផងបានត្រូវសម្រាប់បេក្ខជនម្នាក់នេះអឺចង់សរសេរថាម៉េចឡើងឈិញជូនប៉ោឲ្យជោគជ័យចុះសម្គាល់យ៉ាងពិសេសមិនត្រូវទេអ្នកម៉ាក់អរគុណក្រុមកំដៅព្រះអាទិត្យនៅម៉ាក់ម្នាក់នេះធ្លាប់កាន់ដៃកូនស្រីពេលកំពុងគេងពេលភ្ញាក់ឡើងឃើញកូនស្រីកាន់ដៃគាត់ជាប់ដល់ដែរសួស្តីនាងជាបេក្ខជនមែនទេឈ្មោះអីដែរជាឡាងឈិងឡាងឈិងមានមនុស្សផ្ញើបាច់កាយនាងនៅខាងនោះអរគុណមិនអីទេខ្ញុំសប្បាយចិត្តណាស់ដែលបានចូលរួមក្នុងការប្រកួតនេះឈ្មោះស្នាដៃចូលរួមរបស់ខ្ញុំគឺនឹងដោយទាំងអស់គ្នាឃើញហើយក្មេងស្រីម្នាក់កំពុងតែកាន់ដៃម្ដាយរបស់គេគឺបញ្ជាក់ពីក្តីស្រឡាញ់ដ៏មុតមមជ្រៅចិត្តខាងក្នុងខ្ញុំមានការចងចាំបែបនេះជាយូរយូរមកហើយការពិតកាលពីក្មេងខ្ញុំឈឺច្រើនណាស់យំញឹកយំដល់ភ្ញាក់តែពេលខ្ញុំបានកាន់ដៃម៉ាក់របស់ខ្ញុំខ្ញុំអាចគេងលក់ភ្លាមខ្ញុំពិតជានឹងអារម្មណ៍ពេលដែលបានកាន់ដៃម៉ាក់ខ្ញុំខ្លាំងណាស់អេយ៉ាងម៉េចនឹងម៉ាកុំខ្លាចម៉ាក់នៅនឹងទេយប់មិញអញក្តៅខ្លួនអត់បានគេងពេញមួយយប់គេងឲ្យយូរបន្តិចទៅល្អទេល្អណាស់ល្អណាស់គេងទៅគេងទៅគួរឲ្យស្ដាយគាត់បានចាក់ចេញពីពិភពលោកនេះហើយខ្ញុំអាចត្រឹមចែករំលែករឿងនេះជាមួយគាត់ដោយដាក់វានៅពីមុខកើតរបស់គាត់ហើយប្រាប់គាត់ថាខ្ញុំពិតជានឹកគាត់ណាស់ហើយប្រាប់គាត់ថាកុំអរំពីខ្ញុំអីព្រោះម្ដាយចិញ្ចឹមរបស់ខ្ញុំស្លាញ់ខ្ញុំដូចកូនបង្កើតអញ្ចឹងឡាងឈីងតើរូបនេះថតនៅកន្លែងណាដែររ៉ូស៊ីលមួយនៅក្នុងសួនThank you.
បងមានអីឲ្យខ្ញុំជួយអ្ហាឡានខ្ញុំធ្វើរួចហើយពេលណាទៅលោកមកសាឡបងស្រូបឆក់ជាមួយខ្ញុំសាឡបងស្រូបឆក់ហ៎អឺច្វាយត្រូវចេញពីហុងកុងពី3ថ្ងៃអញ្ចឹងពួកយើងអាចសាឡបងបានអញ្ចឹងខ្ញុំចាំលើបាយសួស្តីខ្ញុំនៅផ្នែកកម្ចាត់អាវុធជាតិផ្ទុះយ៉ាយយានសិញពួកយើងត្រូវការជំនួយរបស់លោកក្នុងការស៊ើបអង្កេតករណីផ្ទុះគ្រាប់បែកនៅផ្សារទំនើបថ្ងៃមុនស្ងប់ចិត្តកុំខ្លាចឆែកមើលសិនយ៉ាយយានសិញមិនជាមនុស្សប្រុសទេហ៎ជាមនុស្សស្រីសោះលោកប្រធានាសានបានទៅជួបគ្រូរបស់លោកសាស្ត្រាចារ្យលិនហើយគាត់សរសើរថាលោកជាអ្នកចិត្តសាស្ត្រអក្រិតជននិងជាអ្នកជំនាញសរសេរម្នាក់តើលោកអាចជួយវិភាគការសរសេរដាច់ដាយនេះឲ្យខ្ញុំបានដែរទេអេភ័យស្លាប់ហើយមិនចាំបាច់បំបែកសានធ្វើអីនាងជាប៉ូលីសស្រីមកពី EOD ឈុតការពារក្របក្រាស់ណាស់មិនក្រាងទីឲ្យក្តៅណាស់ប៉ុន្តែនៅក្នុងមួយសមត្ថភាពមានឧបករណ៍ត្រជាក់ខោកំណប់សិចស៊ីស័ក្តិសមនឹងនាងខោកំណប់វ៉ានេះជាអ្នកជំនាញឯទៅការពិនចង់ស៊ីតាហ៊ូនាងសោះខោក្នុងសិចស៊ីមិនត្រឹមតែដេកដកដង្ហើមស្រួលទេក៏អាចជួយសម្រាលសម្ពាធនៃការគប់គ្រាប់បាយដែរប្រម្នាក់នេះពិតជាខូចមែនគេប្រកាសជាមានអ្វីពាក់ព័ន្ធនឹងករណីអុក្រិតកម្មផ្លូវភេទថ្មីថ្មីនេះគ្រប់គ្នាចាំមើលគេឲ្យច្បាស់ពួកជាមិនដែលបានជួបគ្នាទេប្រា FaceTime ដើម្បីបានស្គាល់គ្នាច្បាស់យ៉ាងម៉េចដែរពីកំពុងទាំងអស់ត្រូវបានសរសេរយ៉ាងច្បាស់អ្នកដែលសរសេរយកចិត្តទុកដាក់លើគំនិតច្រើនជាសកម្មភាពជាក់ស្ដែងភាកច្រើននិយាយច្រើនជាងធ្វើពាក្យចាស់សរសេរមិនត្រូវទេពាក្យឆាយសាមញ្ញពេកហើយមានន័យថាមនុស្សម្នាក់នេះមិនស្មោះត្រង់ទេគេមិនជឿលើអ្វីដែលគេកំពុងធ្វើនោះទេសរុបទៅគេគ្មានចេតនាធ្វើបាបអ្នកណាឡើយតែមានចេតនាបង្កការភ័យខ្លាចក្រៅពីការវិភាគសរសេរដោយដៃខ្ញុំក៏រៀនខាងព្រមតនផងដែរអរគុណសម្រាប់ការឆ្លើយតបដ៏ស្មោះត្រង់វាមានប្រយោជន៍ដល់ការស្រាវជ្រាវរបស់ខ្ញុំអរគុណមិនបាច់កោសសំទេការវិភាគសរសេរដដែលរបស់លោកគឺសំហេតុផលការប៉ាត់ពាក្យទៅនេះបានមកពីការបំផ្ទុះក្របបែកដែលអាចកបាំងមួយថ្មីថ្មីនេះខ្ញុំគិតថាហើយណាក៏មានមនុស្សពីរអ្នកខົບខិតគ្នាដែរនាងដឹងដល់របៀបណាដោយសារថងក្របបែកមានបាកកូដនៅខាងលើបើរឿងនេះធ្វើដល់មនុស្សតែម្នាក់មិនបាច់មានសញ្ញាសម្គាល់ទេខ្ញុំថាមេខ្លាំងជាមនុស្សឆ្លាតហើយប្រយ័ត្នប្រយែងណាស់ប៉ុន្តែប្អូនប្រុសចេះប្រតិបត្តិការនោះបានជាធ្វើពុតជាឆ្លាតគេទឹកតម្រៃឲ្យដបអាក្រៅចូលថងសម្រាមហេតុអីនាងគិតថាមេខ្លាំងនោះឆ្លាតហើយប្រុងប្រយ័ត្នព្រោះតែគេពូកែខាងសរសេរដៃសរសេរពាក្យស្បៃកំប៉ុងដោយតែនឹងពាក្យគ្រឿងផ្ទុះងាយនឹងធ្វើឲ្យគេច្រឡំណាស់គេចំណាយតិចដើម្បីទទួលបានសមិទ្ធផលធំខ្ញុំគិតថានេះគ្រាន់តែជាការលេងសើចប៉ុន្តែអាចនឹងមានចេតនាអាកំបាំងផ្សេងខ្ញុំយល់ថាមេខ្លាំងជាមនុស្សតាក់ទាញចំណាប់អារម្មណ៍គិតតែពីខ្លួនឯងមើលរំលងច្រើនណាស់រហ័សរហួននិងល្អិតល្អន់បំផុត
ប្រហែលជាការពីក្មេងគេមិនទទួលបានការស្រឡាញ់ពីឪពុកម្ដាយហើយគឺដោយខ្ញុំដែរស្មានមិនដល់ថាមនុស្សស្រីម្នាក់ដែលខ្ញុំមិនធ្លាប់ជួបស្គាល់ខ្ញុំច្បាស់យ៉ាងនឹងស្រឡាញ់មនុស្សម្នាក់ចំណាយពេលមិនដល់10វិនាទីគឺជារឿងសាមញ្ញណាស់នេះជារឿងដែលក្មេងឆ្លាតមិនអាចយល់បានទេនេះចង់ថាខ្ញុំជាក្មេងឆ្លាតអ្ហេឯងចង់ថាឲ្យខ្ញុំមែនទេខ្ញុំជាទូឯងនៅក្នុងរឿងនេះតើដឹងអត់ហ៎អាឆ្មាកំសាចាំខ្ញុំបង្រៀនឯងឆ្លក់វង្វេងនឹងម្ដាមចំណេះដឹងតិចតួចអាចបង្កបញ្ហាស្រឡាញ់មនុស្សស្រីចំណាយពេលមិនដល់10វិនាទីនាំនាងតែដេកគឺជារឿងសាមញ្ញមកកតៃជិញចាំងខ្ញុំមិនដឹងទេអ្នកណាប្រហើនម្ល៉េះខ្ញុំក៏មិនដឹងដែរបើខ្ញុំដឹងចាំខ្ញុំខល5បងប្រាមកមកវិញហើយប្តីផ្ដាស់អត់ទេមើលតែនេះជាកន្សែងដៃដែលខ្ញុំប្រើកាលនៅពីតើគ្រាន់តែចាយដនម៉ូតដូចគ្នាទេនឹងគឺជាឈ្មោះស្នាដៃរបស់ខ្ញុំមានមនុស្សចង់លេងសើចនឹងឯងមិនមែនថ្ងៃ14ខែ7មិញនឹងអាចសាហាវអញ្ចឹងម្ដាយអញ្ចឹងឯងជូនឯងមិនទេខ្ញុំបានខលទៅកាណាដាសួរហើយម៉ាក់គាត់ថាមិនបានផ្ញើមកទេគាត់ថែមទាំងប្រាប់ខ្ញុំថាខ្ញុំខលដាស់គាត់ទាំងព្រលឹមទៀតគាត់ចង់មើលប្អូនប្រុសហាត់បាល់អោពេលព្រៃគាត់និយាយបែបនឹងដាក់ឯងក្រែងឯងថាគាត់ល្អចំពោះឯងណាស់ហ៎គេខ្ញុំមិនចង់ឲ្យបងបារម្ភបងដឹងហើយថាគាត់មិនអាចមានកូនតើបចិញ្ចឹមខ្ញុំពេលដំបូងគាត់ពិតជាល្អចំពោះខ្ញុំមែនគ្រាន់តែប្អូនប្រុសកើតភ្លាមគាត់ក៏លែងរវល់នឹងខ្ញុំគាត់ទៅបរទេសគឺដើម្បីតែអនាគតប្អូនប្រុសមិនមែនខ្ញុំមិនចង់ទៅនៅជាមួយគាត់ទេផ្ទុយទៅវិញគាត់ប្រាប់ឲ្យខ្ញុំចេះឯករាជ្យឈួតមែនឯងគួរតែចាំប្រាប់បងបងទៅស្ដីឲ្យស្រីម្នាក់នឹងបងបងមិនអាចធ្វើអញ្ចឹងទេខ្ញុំក៏អញ្ចឹងដែរគាត់មិនមែនជាមនុស្សដែលខ្ញុំខ្វល់នឹងអ្នកបំផុតទេគឺបងនឹងខ្ញុំហើយនឹងម៉ាក់របស់ជេងខ្ញុំដឹងថាបងដើម្បីខ្ញុំល្អបងចង់ឲ្យខ្ញុំរស់នៅជាមួយម្ដាយចិញ្ចឹមដោយសុខស្រួលហើយនេះហើយទៅបងប្រាប់ខ្ញុំថាម៉ាក់ស្លាញ់គាត់តែចោលយើងច្រើនឆ្នាំពេលនេះប្រហែលជាស្លាប់បាត់ទៅហើយឯងនៅគិតពីគាត់ធ្វើអីទៀតបងមិនក៏បងនិយាយអញ្ចឹងពេលខ្លះបងប្រុងប្រយ័ត្នហើយគិតគូនណាពេលខ្លះបងដូចជាមនុស្សម្នាក់ផ្សេងទៀតអញ្ចឹងមិនមែនកុហកប៉ុន្តែបងលាក់រឿងខ្ញុំច្រើនណាស់ខ្ញុំពិតជាមិនដឹងថាត្រូវធ្វើជាម៉េចជាមួយបងទេឈប់កុហកខ្លួនឯងទៀតទៅបងក៏នឹកម៉ាក់ដែរមើលចាស់រូបនេះខ្ញុំជាអ្នកលួចថតនេះមិនមែនបងទេបងអត់គិតពីគាត់ទេទោះជាគាត់មកវិញមែនក៏បងនៅតែគិតថាគាត់ស្លាប់ដែរបងមិនក៏បងធ្វើបែបហ្នឹងមិនក៏បងអាត្មានិយមម្ល៉េះគាត់ក៏ជាម៉ាក់របស់ខ្ញុំដែរឯងស្រឡាញ់គាត់ណាស់តែតាមគាត់ទៅកុំមកតាមបងមកយកឡាំងឈិងខ្ញុំមានរឿងចង់សួរពួកអ្នកអំពីរឿងផ្ការឿងនេះសំខាន់ណាស់តើពួកអ្នកអាចមកវិញឆាប់ឆាប់បានដែរទេ
ទូរស័ព្ទខ្ញុំខូចហើយដូច្នេះខ្ញុំរងចាំពួកអ្នកនៅមាត់ទ្វារហាងផ្កាម្ដាយអ៊ូជេសនមែនទេមែនហើយនាងគឺជាម្ដាយមិនមែនធ្វើបែបនឹងទេកូនគ្រប់គ្នាសុទ្ធតែជាសំណាប់ចិត្តនៅក្នុងចិត្តម្ដាយមិនមែនជាគ្រឿងហុងស៊ុយប្រាហែលក៏បោះចោលនោះទេឡាងឈិងគឺជាក្មេងល្អកាន់តែល្អបើគេធ្វើឲ្យនាងឈឺចាប់បើថ្ងៃមុខនាងធ្វើមិនល្អដាក់គេធ្វើបាបគេទៀតនាងនឹងទទួលកម្មពៀនាងចង់បន្លាចខ្ញុំហ៎ខ្ញុំមិនខ្លាចទេវិទ្យាល័យ Kingsley ជាសាលាល្អណាស់ខ្ញុំនឹងបញ្ជូនមនុស្ស16នាក់ទៅក្រុមរបស់កូនប្រុសនាងដើម្បីអបអរខួបកំណើតគេសង្ឃឹមថាគេអាចលេងបានពេញមួយឆ្នាំទៅចុះកុំអីនាងកុំបាច់ជាសំរួយសោះកុំធ្វើកក់គេខ្ញុំស្គាល់តាមនាងទាំងអស អូនស្រីម្សិលមិញបងប្រុសនិយាយមិនសូវព្រោះកំខឹងអីណាបងទិញទូរស័ព្ទគូឲ្យឆ្លាញ់មួយឲ្យឯងខលមកបងវិញផងអរុនសុស្ដីណាបងបើកសាក់ល្បងហ៎
ៀកចេញផងលោកហៅប៉លីមែនទេឲ្យមនុស្សស្រីមកដោះក្របបាយយ៉ាការដោះក្របបាយគ្មានពាក្យប៉ុនអីនឹងភេទទេយ៉ាងម៉េចតើពេលអ្នកលោកមកកន្លែងនឹងធ្វើអីម្ដាមនាងចាំបាច់សួរដែរអីកំរះហ៎បានអ្វីដែលពួកលោកត្រូវធ្វើនៅពេលនេះគឺបន្ធូរអារម្មណ៍ទុកពេលឲ្យខ្ញុំវានឹងរួចរាល់ក្នុងពេលឆាប់ឆាប់ខោតនប់ហើយយ៉ាពេលនេះទៅហើយណានិយាយបែបហ្នឹងទីមិនមែនទេនេះនេះនេះពេលអ្នកលោកបន្ធូរអារម្មណ៍តិចទៅបានទេទុកពេលឲ្យខ្ញុំធ្វើការពួកយើងរកឃើញអភរិទ្ធរបស់ជនរងគ្រោះជាក្របែរលោកមិនចេះតែសម្ពីតមិនមានកម្រិតណាទេឧបករណ៍បំទុះត្រូវប៉ាន់ស្មានឋានៈក្រមកាអេអ្នកបើកបោះសង្កាត់ដៃបរោះជាជនរងគ្រោះក្រុមផ្ទុះស៊ីហ្វប្រហែលជា2គីឡូក្រាមមិនដាំដោះឈុតការពារផ្ទុះមានន័យថាយើងមានសុវត្ថិភាពហើយហ៎ក្រុមសេស៊ីហ្វ2គីឡូក្រាមអាចបំទុះអាគេពីក្នុងបានពាក់ឈុតការពារតែមានប្រយោជន៍អីទៅពួកយើងចប់ហើយណានាងពេលនេះនេះមានសវត្ថភាពហើយកុំខ្លាចអីចាំមកយឺតយឺតមកមែនអីជាខ្ញុំតៃមកហុចដៃមកដាក់ជើងចុះយឺតយឺតមកត្រៃធ្វើបានល្អហើយតាមស្រួលតាមស្រួលតាមស្រួលត្រៃត្រៃធ្វើបានល្អណាស់ឈប់សិនចុះខ្ញុំរំខានលោកហើយខ្ចីសិនបានទេនាងពេលអានេះតៃអ្នកនាងដើរទៅខាងនោះយឺតយឺតទៅក្រុមការងារខ្ញុំនឹងជួយនាងហើយអរគុណហើយម្ដាប្រយ័ត្នផងលោកចាងនាងកំពុងដើរទៅរកលោកហើយអាឈីឆាប់ទៅជួយទៅដើរទៅលោកហើយខ្ញុំអាចកម្រើកបានទេណែស្គីមកុំកម្រើកអូខេនាងធ្វើអីនឹងកុំបានរំសាយសេវាមានស្ថិរភាពនេះនាងចង់ធ្វើអីតើងាយស្រួលឲ្យខ្ញុំចេញពីឡានដើម្បីឲ្យនាងកាន់តែស្រួលទេមិនបាច់ទេលោកធ្វើបានល្អហើយកុំកំរើកហើយអង្គុយឲ្យស្ងៀមអូខេការនិយាយតាមអនឡាញជាមួយលោកលឹកមុនលោកឆ្លាតហើយស្ងប់ស្ងាត់ណាស់មិនក៏សុខសាន្តស្រាប់តែជ្រុលច្បាស់ម្ល៉េះខ្ញុំស្មានថាមេខ្លោងនោះហ៊ានតែនិយាយមិនហ៊ានធ្វើទេហើយលោកប្អូននឹងមិនជាលោកប្អូននោះគេជាមនុស្សក្លាហានជាវីរៈបរោះពិតខ្ញុំប្រាប់នាងហើយថាគេជាវីរៈបរោះដ៏ក្លាហានម្នាក់វារៈបរោះបង្កាយក្របបាយអញ្ចឹងហ៎មិនក្របបាយទេគ្រាន់តែជាស្ពៃកំប៉ុងតាប្រហែលជាគេមានកំណត់ធំជាងនឹងប្រហែលជាគេចង់ជួយមនុស្សអាក្រក់ឲ្យត្រឡប់មកធ្វើល្អវិញនឹងណាលោកមានទម្ងន់ប្រមាណ78គីឡូនាងពិតជាប្រកែកមើលមនុស្សប្រុសមែនអញ្ចឹងនាងគួរតែមើលដឹងថាខ្ញុំមានកម្ពស់ 1.86 ហើយនោះជាស្តង់ដារម៉ូដែលអន្តរជាតិខ្ញុំមើលតែនាងធន់មិនធន់ស្គមមិនស្គមគួរតែមានកម្ពស់ 1.65 ទម្ងន់48ចង្កេះ23អ៊ីងលេខ1ស្នើសុំក្តារខៀនមួយទំហំ20អ៊ីងគុណ20អ៊ីងខ្ញុំដឹងហើយប៉ុន្តែនៅក្នុងឡានមានបើកខ្សាច់មិនគ្រប់ទេយើងទៅរៀបចំសិនប្រញាប់ឡើងខ្ញុំរាប់បានខ្លះហើយនាងទៅណានឹងបើកខ្សាច់គួរតែដាក់លើក្របបាយអើឲ្យតែអាយរសាតំនឹងបានវាមិនផ្ទុះនោះទេអូខេអូខេអញ្ចឹងខ្ញុំអាចចេញក្រៅបានហើយចេញមកយឺតយឺតណាអូខេបានជាងលោកតិចតៃអូយ៉ាមិនខ្ញុំសាច់ដុំខ្ញុំរមួយក្រពើខ្ញុំចេញក្រៅមិនបានទេខ្ញុំអាចចេញក្រៅបានទេតែខ្ញុំអាចចេញក្រៅបានទេមិនអីទេមិនអីទេបន្ធូរអារម្មណ៍បន្ធូរអារម្មណ៍ខ្ញុំពិតជាខ្លាចណាស់ខ្ញុំមានទំនួលខុសត្រូវធ្វើឲ្យលោកមានសមត្ថភាពអូខេបន្ធូរអារម្មណ៍បន្ធូរអារម្មណ៍
លោកអញតំណាក់ជើងចប់បានអឺឈឺណាស់ឈឺណាស់ឈឺណាស់អូខេអឺសុំទោសម្ដាមមិនខ្ញុំចង់ញ៉ាំតែហ៊ូនីងទេខ្ញុំដឹងហើយបន្តអារម្មណ៍សិនទៅកូនសិស្សច្បងលោកមានអារម្មណ៍ថាកញ្ចឹងខាងឆ្វេងរបស់ជនរងគ្រោះមានរបបធន់ដែរទេគេមានកម្ពស់1.86នាងគិតថាគេជាម្នាក់ដែលយកស្ពៃកំប៉ុងទៅធ្វើជាក្របបែកខ្លាញ់ខ្លាញ់នោះអាចដែរមិញខ្ញុំសង្កេតឃើញថាស្មារបស់គេមកខាងខ្ពស់មកខាងទាបហើយពេលខ្ញុំប៉ះស្មាខាងស្ដាំគេដូចជាមានរបួសគឺស្ដៀងណាអ្វីដែលអ្នកជំនាញក៏សោះវិច័យបាននិយាយនឹងហៅជនរងគ្រោះមកធ្វើសេចក្តីថ្លែងការណ៍យើងសម្បត្តិសិនទៅគេមិនអាចគេចរួចទេអូខេអ្នកសារព័ត៌មានចង់ឲ្យនាងនិយាយអំពីដំណើរការនៃការដោះក្របបែកគ្មានបញ្ហាខ្ញុំតែលើហើយយុទ្ធសិញម៉ាដាមស៊ីងនោះជាក្របបែកប្រភេទអីតើវាមានកម្លាំងខ្លាំងប៉ុណ្ណាទៅបាត់ទីតាំងធំយ៉ាងនេះពិបាកដោះណាស់មែនទេលើកនេះពួកយើងរកឃើញក្របបែករំសេះស៊ីហ្វដែលមានទម្ងន់2គីឡូក្រាមទំហំទីតាំងដែលបានបាត់គឺជាការវានិច្ឆ័យប្រកបដោយវិជ្ជាជីវៈអន្តរភាពចម្បងរបស់នាយកដ្ឋានកម្ចាត់ជាតិផ្ទុះគឺសុវត្ថិភាពជនរងគ្រោះនិងប្រជាពលរដ្ឋតែចាក់សិនទៅអត់វាយខ្លួនកុំវាយមុខវាយខ្ញុំពីរដងហើយណាធ្វើអីហ្នឹងមិនឆ្ងល់ទេតែឯងមិនបត់សំណាញ់ឯងមានតំណាក់តំណងជាមួយប្រពន្ធយន្តពីវកុំប្រាប់យើងថាឯងយកនាងមកស៊ើបអង្កេតអូយមិនក៏លោកដឹងជប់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 មានដំណឹងខ្លះហើយនិយាយមកលោកបើជាជីងហ្វុងបងប្រុសរបស់ជាឡាំងជីងមែនទេមិនហើយមានកាអីនេះជាអង្គភាពប្រកាសកម្មអូនស្រីលោកមានរឿងហើយណារាល់ពេលដែលជិងហ្វុងជួបប្រទះនឹងបញ្ហាដែលមិនអាចដោះស្រាយបានខ្ញុំតែងតែចេញទៅជួយគេដូចថ្ងៃនោះ17ឆ្នាំមុនឆាប់រត
នឹងមកចេញទៅពិភពលោករបស់ជីងហ្វុងក្លាប់ចាក់ទាំងស្រុងគេមិនអាចទ្រាំបានទេខ្ញុំកើតមកនៅពេលនោះគឺដើម្បីទទួលរងនឹងការឈឺចាប់ដ៏ឃោរឃៅជំនួសគេដូច្នេះមានតែជីងហ្វុងទេអាចបន្តរស់បានខ្ញុំជាបុគ្គលិកលក្ខណៈទី2ដែលចេញពីគេខ្ញុំឈ្មោះជូជី为真我笼里囚禁，谁有妄想走近？不相信未来，才埋没感情，不稀罕去被爱。如何避免没有大结局有伤害？其实我期待着爱情相当固执，太小心。是太聪明，偏偏错失，怕是谁成为习惯地天天对着放不开，才突发小心承认我提防着自成一天变质，自信心头上有光环，始终不黑，带着痛，长期。